ជារៀបសួរប្រិមិត្តទាំងអស់គ្នាដែលតាមដាន SK Media ថ្ងៃនេះខ្ញុំបានជួបលោកគ្រូដែលគាត់ខ្មែរសរិញម្នាក់ឈាមជាដូចខ្ញុំដែរប៉ុន្តែយើងរស់នៅផ្សេងៗពីគ្នាដូច្នេះខ្ញុំចង់ដឹងលោកគ្រូតើលោកគ្រូឈ្មោះអីដែរហើយរស់នៅទីណាហើយធ្វើអ្វីដែរបាទសូមអញ្ជើញខ្ញុំក៏ឈ្មោះតាមលក្ខិកគេថាលឺតឆាយនាមសគុណជូឡារីឈ្មោះលេងហងងាយលេខកាត់គ្រូនៅខេត្តអំពើស៊ីខរភូមិគ្រូបង្រៀនអីដែរបណ្ដឹងកូនក្មេងអាយុ8-9ឆ្នាំ10ឆ្នាំបង្រៀនជាភាសាថៃឬក៏ភាសាខ្មែរភាសាថៃបាទភាសាថៃមនុស្សថៃស្រុកថៃអូខេហើយមានបើកបង្រៀនភាសាខ្មែរដែរទេភាសាខ្មែរអត់មានបង្រៀនទេតែនឹកស្រិនគេនិយាយខ្មែរច្រើនណាស្រុកស្រិនខ្មែរច្រើនខ្មែរស្រិនគេហៅខ្មែរស្រិនបាទបាទអាចោះលោកគ្រូធ្វើកិច្ចការអីខ្លះដែរដែលមុខរបរក្រៅពីគ្រូបាទក៏បានធ្វើអុយធ្វើស្រែធ្វើអុយធ្វើស្រែថ្ងៃក្បត់ថ្ងៃសៅរ៍អាទិត្យគេក្បត់រៀងធ្វើស្រែក្បត់រៀងធ្វើស្រែអហើយចុះលោកគ្រូបើសិនជាបងប្អូនខ្មែរមកពីប្រទេសក្រៅចង់តាកទួងដោយថាជួលផ្ទះជួលអីដើម្បីធ្វើម្ហូបអាហារដែលគ្នាមកពីប្រទេសក្រៅហ្នឹងចង់ជួលផ្ទះមួយសម្រាប់បាទគេងនៅស្នាក់នៅហ្នឹងតើមានទេបាទមានបាទមានអាចជួលបានបានហើយអាចនៅដោយគ្មានអ្នកណាមកញញៃទេណាបាទបាទមកមានសម្រាប់ធ្វើគ្រូធ្វើអីបានអូខេដូច្នេះលោកគ្រូតើអាចតាកទួងលោកគ្រូបានយ៉ាងម៉េចដែរតាមមជ្ឈបាយខ្ញុំក៏ឲ្យទេបើទឹកឲ្យបងហើយទូរស័ព្ទទូរស័ព្ទលោកសូមប្រាប់តាមបណ្ដាញសង្គម SK Media បានទេលេខប្រហែលដែរលេខប្រាប់លេខថៃលេខខ្មែរលេខខ្មែរបាទ09 6 6 8 6 9 6 9 01បាទដូច្នេះបើសិនជាបងប្អូនចង់មកលេងតាកទួងគាត់ទៅគាត់នឹងរកផ្ទះជួលឲ្យមិនបាច់គេងហូតែលក៏បានបើបងប្អូនមកជាគ្រួសារនឹងមកតាកទួងគាត់ហើយអាចទិញម្ហូបពីផ្សារទៅធ្វើនៅក្នុងផ្ទះនឹងបានហើយអាចដើរទៅលេងណាគាត់អាចបង្ហាញហេតុផលថាទៅលេងទីណាក៏បានដែរហើយគាត់មានជួយដល់សុវត្ថិភាពដល់បងប្អូនមិនឲ្យមានបញ្ហានៅទីនេះទោះបីយ៉ាងណាបើគេចង់បោកបញ្ឆោតបងប្អូនក៏គាត់អាចដោះស្រាយបញ្ហានឹងបានមែនទេបងបាទត្រូវបើសិនជាមានរឿងរ៉ាវអ្វីគាត់នឹងដោះស្រាយប្រឈមមុខដោះស្រាយនឹងបញ្ហានឹងបានដូច្នេះ SK ខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាដែលបានស្គាល់លោកគ្រូនៅខ្មែរសរិននេះហើយលោកគ្រូជាអ្នកគ្រូបង្រៀនផងគាត់ធ្វើស្រែផងដូច្នេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាហើយសូមអរគុណលោកគ្រូជម្រាបលាអរគុណលោកគ្រូ SK Media